ជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានថ្ងៃនេះយើងយកឆាងាវយកមកធ្វើដើម្បីជាបទពិសោធន៍ជាប្រយោជន៍យើងនឹងតាមដានទាំងអស់គ្នានៅបន្តិចទៀតនេះនេះងាវបងប្អូនងាវមកមកមកបាននេះម្រះប្រៅបងប្អូនម្រះប្រៅស្អីក្ដៅណាស់នេះយើងដាក់ខ្លាញ់ហើយនឹងខ្ទឹមសបងប្អូននៃម្ទេសហើយនេះយើងធ្វើឆាងាវអំពិលទុំអញ្ចឹងបងប្អូនតន់ឃើញអំពិលទុំនេះអំពិលទុំបងប្អូនអំពិលទុំបងប្អូនសោសមកបងប្អូនហើយយើងដាក់ប៊ីចេងតោះទៀតនឹងដាក់កំប៉ុងបងមកទៀតយើងដាក់ងាវចូលមកដាក់ងាវThank you.
តោះមកទៀតយើងដាក់ព្រះប្រៅបងប្អូននេះចំពោះបងប្អូនដែលបានតាមដានទស្សនាវីដេអូយើងខ្ញុំសូមជូនពរបងប្អូនឲ្យជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនប្រកបទៅដោយពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្លៀនគ្លាតឡើយសូមអនុមោទនា